បាទសួស្តីបងប្អូនមកលោកគ្រូមានវីដេអូលំហាត់ទី77ដែលជាលំហាត់លីមីតខ្លាំងខ្លាំងបាទដែលប្រហែលបានដែរបាទដូចជាលំហាត់ដែលយើងអាចថាបើប្រឡងប្រជែងទៅវាអាចមានអាចកាត់អាចគេជ្រើសរើសចូលទៅដាក់ទៅធ្វើតេស្តបាទអញ្ចឹងនៅក្នុងលំហាត់ទី77ហ្នឹងគឺថា James Sterling ហ្នឹងគឺគាត់កើតនៅឆ្នាំ1692 1770បាទអូខេគឺប៉ុណ្ណឹងឆ្នាំគាត់បាទហើយបានបង្ហាញថាបាទមានថាគាត់មានអាយុកាលប៉ុណ្ណឹងហើយគាត់បានបង្ហាញថាចំពោះតម្លៃអិនដែលកាន់តែធំធំទៅបាទមានថាតម្លៃអិនដែលក្បែរអណនមែនតើបាទមានថាក្បែរបូកអណនហ្នឹងគឺនោះអិនហ្វាក់ទ័រយឺគឺប្រហែលបាទនេះសញ្ញាប្រហែលណាប្រហែលជាមួយនឹងអិនលឺអឺស្វាយគុណអិនបាទគុណជាមួយនឹងរឹស2ផៃអិនដែលប្រើតម្លៃនេះចំពោះ unfactorial បាទចំពោះតម្លៃ unfactorial នេះបាទគឺចូលបង្ហាញថា limit uncontrollable non នៃ unfactorial លើ un ស្រុយគុណ un គឺស្មើ0ណាអូខេអញ្ចឹងលំហាត់ប្រភេទនេះគឺយើងមិនជាបញ្ហាប្រហែលអីទេបាទជាដាក់ចម្លើយមកអូខេជាបាន limit uncontrollable non នៃ unfactorial បាទចែកជាមួយនឹង n second n បាទស្មើនឹង limit uncontrollable non នៃ unfactorial គឺយើងចំនួនតម្លៃនឹងចូលតែម្ដងប៉ុណ្ណោះបាទគឺបានជា n លើ e second n គុណនឹងរឹស2 pi n បាទហើយយើងចែកជាមួយនឹង n second n ណាបាទមានថាយើងចំនួនតម្លៃ n factorial នឹងចូលតែម្ដងបាទចូលទៅគឺយើងបានដូចជាអានេះគឺរឹស2 pi n ហើយចែកជាមួយនឹង n second n តែម្ដងអញ្ចឹងគឺប៉ុណ្្នឹងណាយើងគាត់កាត់ n second n ចោលទៅបាទយើងបានដូចជា limit បាទ n factorial non បាទនៃ1លើ e second n ព្រោះយើងកាត់ n មួយចោលនេះបានដូចជា2 pi n កាត់ n second n ចោលអញ្ចឹងអានេះគឺរឹសទី2នៃ n អញ្ចឹងវានៅតូចជាង expo ណាអញ្ចឹងវាក្បែរ0តែម្ដងបាទអញ្ចឹងគឺតម្លៃយើងគឺបានប៉ុណ្្នឹងបាទ